បាទសួស្តីបងប្អូនទាំងអស់គ្នាតោះបងប្អូនអ្នកណាខ្លះមិនទាន់ចេះធ្វើស៊ុបត្រីក្រហមឲ្យមានរសជាតិឆ្ងាញ់បងប្អូនអាចមើលនៅវីដេអូនេះបានហើយសម្រាប់គ្រឿងផ្សំបងប្អូនមានត្រីក្រហមមកគូមកមានសាច់គោសាច់គោនេះខ្ញុំទិញបន្ថែមទេណាមិនស៊ុបសាច់គោទេគឺស៊ុបត្រីក្រហមតែដោយឡែកគឺទិញសាច់គោមកបន្ថែមទៅហើយសម្រាប់គ្រឿងផ្សំមានបន្លែប្រឡុកនេះបងប្អូនមានស្ពៃបូកគោផ្សិតស្ពៃទឹកបអមជីរណាជាមួយនឹងត្រកួនហើយនឹងដើមខ្ទឹមហើយមានក្រូចឆ្មា3ផ្លែផងដែរហើយគ្រឿងផ្សំបន្តនេះគឺមានខ្ទឹមក្រហមខ្ទឹមសស្លឹកក្រូចម្ទេសដុំស៊ុបខ្នុរគល់ស្លឹកគ្រៃរំដេងអត់មានអីពិបាករកទេបងប្អូនសិតសឹងតែជាគ្រឿងខ្មែរយើងសុទ្ធសាធតែម្ដងហើយឯត្រីវិញគឺជាត្រីដែលខ្មែរយើងចិញ្ចឹមទៀតតើឥឡូវកុំឲ្យខាតពេលបងប្អូនទៅតាមដានពីរបៀបធ្វើយើងដាក់ប្រេងឆាឲ្យក្ដៅនៅក្នុងខ្ទះបន្តិចបន្ទាប់មកយើងចាក់គ្រឿងក្រៅយើងរំលីងឲ្យវាឈ្ងុយណាបងប្អូនទាំងអស់គ្នារំលីងកោចុះកោឡើងទៅបន្ទាប់មកបើសិនជាបងប្អូនមានស្ករត្នោតបងប្អូនប្រើស្ករត្នោតរឹតតែពិសេសវារៀងក្លិនឈ្ងុយហើយវាពណ៌ក្រហមល្អអញ្ចឹងណាតែដល់ឡាយខ្ញុំអត់មានស្ករត្នោតខ្ញុំប្រើស្ករសជំនួសវិញហើយសម្រាប់ស្ករនេះដែរបងប្អូនអាចលៃលកតាមចំណង់ចំណូលចិត្តតែសម្រាប់ស៊ុបមួយឆ្នាំងនេះរៀងច្រើនគួសមខ្ញុំដាក់ស្ករស3ស្លាបព្រាតូចតូចណាបាទបន្ទាប់ពីយើងកោចុះកោឡើងហើយយើងដាក់ជាមួយនឹងសាតេបងប្អូនធ្វើស៊ុបសំខាន់បំផុតដាក់សាតេដើម្បីឲ្យវាក្លិនឈ្ងុយហើយវាជួយកាត់ជាតិឆ្អាបដោយសារតែយើងប្រើជាប្រភេទត្រីអញ្ចឹងហើយយើងប្រើនៅសាតេទៅវាក្លិនឈ្ងុយល្អមែនទែនកោចុះកោឡើងឲ្យវាចូលគ្រឿងសព្វគ្នាទៅបន្ទាប់មកបងប្អូនដាក់ទឹកត្រីហើយសម្រាប់ទឹកត្រីនេះដែរបងប្អូនដាក់មើលផងកុំទាន់ដាក់អំបិលដាក់អីបងប្អូនដាក់ទឹកត្រីធម្មតាសិននៅទឹកស៊ុបយើងណាប្រយ័ត្នយើងដាក់ទឹកត្រីផងអំបិលផងប្រយ័ត្នប្រៃពេកយើងកូរវាចុះឡើងចុះឡើងឲ្យក្លិនឈ្ងុយគ្រឿងចូលគ្នាល្អបន្ទាប់មកយើងដាក់ប៊ីចេងហើយសម្រាប់ប៊ីចេងនេះបងប្អូនខ្លះគាត់មិនសូវចូលចិត្តញ៉ាំបងប្អូនឃើញច្បាស់ណាស់បងប្អូនថាអូយជិះដាក់ប៊ីចេងច្រើនយ៉ាងនេះបាទនឹងនិយាយទៅតាមចំណងចំណូលចិត្តទេបងប្អូនបើសិនជាបងប្អូនដាក់តិចឬច្រើនបងប្អូនលៃលកតាមនឹងបន្ទាប់ពីគ្រឿងយើងពុះចូលជាតិគ្នាបានល្អហើយបងប្អូនយកត្រីមកដាក់តម្រៀបបែបហ្នឹងមកហើយជាមកស្ទុះបងប្អូនប្រែវាប្រែមកខាងទៀតដើម្បីឲ្យវាចូលជាតិជាមួយនឹងគ្រឿងយើងត្រីយើងបន្តិចហើយបន្ទាប់មកបានយើងដាក់ទឹករំងាស់វាយកតែម្ដងនិយាយទៅរួចជាការស្រេចឲ្យបងប្អូនសម្រាប់ស៊ុបមួយឆ្នាំនេះហើយនេះគឺជាគ្រឿងផ្សំដូចបានថតបង្ហាញខាងដើមមិញហ្នឹងបន្លែហ្នឹងបងប្អូនចង់ញ៉ាំច្រើនជាងនេះបងប្អូនទិញថែមទៀតទៅហើយសម្រាប់មួយឆ្នាំនេះញ៉ាំគ្នា6 7នាក់ក៏បានដែរបងប្អូនឥឡូវនេះយើងចាប់ផ្ដើមដាក់ទឹករំងាស់ជាមួយនឹងទឹកស៊ុបយើងជាមួយត្រីក្រហមបងប្អូនដាក់ម្លិចមកនិយាយទៅត្រីយើងវាសឹងតែឆ្អិនហើយបងប្អូនគ្រាន់តែយើងរំងាស់ទឹកស៊ុបយើងឲ្យវាបានច្រើនតិចហើយសម្រាប់ដុំស៊ុបក្រនេះដែរបងប្អូនខ្ញុំដាក់ចំនួន2កញ្ចប់ណាវាស្មើនឹងដូចជា4ដុំតូចតូចហើយបន្ទាប់ពីយើងដាក់ហើយយើងក្របវាទុកប្រហែលជាខ្ទង់10នាទីរួចជាការស្រាច់និយាយទៅអែមមែនតើបងប្អូនសម្រាប់មុខម្ហូបមួយមុខនេះចេញពីធ្វើការមកអស់កម្លាំងលះហិតលះហៃអីហត់ក្តៅក្តៅហើយនៅត្រង់នេះដែរបងប្អូនបើសិនជាបងប្អូនចង់ដាក់ប្រេងខ្យងបងប្អូនអាចដាក់តិចតួចអញ្ចឹងណាហើយបើបងប្អូនមិនបាច់ដាក់ក៏បានដែរពេលដែលវាពុះអញ្ចឹងហើយបងប្អូនយើងអាចញ៉ាំបានអញ្ចឹងយើងដាក់បន្លែទៅបាទហើយពេលយើងដាក់បន្លែនេះផងដែរបងប្អូនបើសិនជាយើងញ៉ាំតិចតួចម្នាក់ឯងពីរនាក់ទេយើងដាក់ល្មមល្មមសិនណាតែបើសិនជាបងប្អូនជុំគ្នាហើយបងប្អូនអាចដាក់យកតែម្ដងដូចខ្ញុំក៏បានដែរនិយាយទៅយើងអង្គុយញ៉ាំជុំគ្នាទៅក្តៅក្តៅបើបានស្រាថ្នាំនេះរឹតតែពិសេសបងប្អូនមកកែវពីរកែវកុំឲ្យឈឺឆ្អឹងឈឺឆ្អែងហើយយើងច្បាច់ក្រូចឆ្មាតិចណាបងប្អូនដើម្បីឲ្យវាមានរសជាតិជូរហឹរជូរហឹរតិចតិចទៅអែមមែនទែនហើយដាក់ទៅដាក់គោឆៅពីរកំប៉ុងបន្ទាប់មកនេះយើងដាក់សាច់គោយើងជាមួយពងមាន់កឡុកចូលគ្នាបែបហ្នឹងបងប្អូនដាក់ទៅនិយាយទៅរសជាតិគឺអែមមែនទែនសម្រាប់មួយឆ្នាំនេះ4 5នាក់អីបងប្អូនញ៉ាំទៅមានកម្លាំងព្រឹសតែម្ដងណាបាទសម្រាប់វីដេអូនេះផងដែរបងប្អូនមានតែប៉ុណ្្នឹងទេហើយបើសិនជាមានកន្លែងណាខ្វះខាតឬក៏ស្គមស្គងឬក៏លុះលុបពាក្យពេចន៍សម្ដីអីខ្ញុំបាទសូមខន្តីអភ័យទោសចំពោះពុកម៉ែបងប្អូនផងហើយខ្ញុំបាទសូមអរគុណសម្រាប់ការតាមដានរាល់វីដេអូរបស់ខ្ញុំបាទរហូតដល់ចប់ហើយបានចែករំលែក share comment អីជាច្រើនខ្ញុំបាទអត់មានអីទេបងប្អូនទាំងអស់គ្នាមានតែម្រាមដៃ10
ស្ពះអរគុណពុកម៉ែបងប្អូនហើយជូនពរពុកម៉ែបងប្អូនអ្នកនាងជួបតែសេចក្តីសុខសេចក្តីចម្រើននិងរកទទួលទានមានបានគ្រប់ក្រុមគ្រួសារអូខេបងប្អូនឥឡូវស៊ុបយើងឆ្អិន 100% ហើយយើងអាចញ៉ាំបានហើយបងប្អូន